នៅក្នុងសេចក្តីថ្លែងការណ៍រួមចំនួន16ទំព័រមេដឹកនាំអាស៊ាននិងអឺរ៉ុបបានធ្វើការប្តេជ្ញាចិត្តរួមគ្នាជាដៃគូយុទ្ធសាស្ត្រនៃផលប្រយោជន៍រវាងគ្នានៃសន្តិភាពស្ថិរភាពក្នុងនំបត្តិនិងអន្តរជាតិដោយគោរពទៅតាមគោលការណ៍ច្បាប់អន្តរជាតិអាស៊ាននិងអឺរ៉ុបបានសន្យាជាមួយគ្នាក្នុងការគ្រប់គ្រងនិងការពីដោបញ្ហាសិទ្ធិមនុស្សដែលរួមមានសមភាព gender និងសេរីភាពជាមូលដ្ឋាននៅក្នុងសេចក្តីថ្លែងការណ៍រួមអាស៊ាននិងអឺរ៉ុបបានជជែកគ្នាទៅលើបញ្ហាអន្តរជាតិមួយចំនួនផងដែរដែលជាក្តីកង្វល់ រួមចម្ពោះបញ្ហាសន្តិសុខពិភពលោកបញ្ហាអន្តរជាតិដែលមានជាអាចសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែននិងវិបត្តនៅភូមិទៀតជាដើមសម្រាប់វិបត្តនៅភូមិអាស៊ាននិងអឺរ៉ុបបញ្ជាក់ថានឹងបន្តកិច្ចខិតខំប្រឹងប្រែងឡើងវិញចម្ពោះដំណោះស្រាយដោយសន្តិវិធីដែលជាការបដិញ្ញាចិត្តចម្ពោះបញ្ហាសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានយ៉ាងណាក៏ដោយការជជែកអំពីបញ្ហាសិទ្ធិមនុស្សជារួមក្នុងនាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាសហប្រធាននៃកិច្ចប្រជុំធ្វើឡើងនៅក្រោមរូបភាពនៃការរិះគន់ពីសំណាក់ប្រជា ពលរដ្ឋខ្មែរមួយចំនួននៅអឺរ៉ុបនៅចំពោះមុខនៃការគោរពសិទ្ធិមនុស្សនៅកម្ពុជាកំពុងតែថ្កោលទោសបណ្ដាប្រជាពលរដ្ឋមួយចំនួននៃបណ្ដាប្រទេសអឺរ៉ុបបាននាំគ្នាជួបជុំគ្នានៅមុខការិយាល័យគណៈកម្មការសហភាពអឺរ៉ុបប្រទេសប៊ែហ្សិកនៅថ្ងៃទី14ធ្នូដោយលើកបដាប្រឆាំងនឹងវត្តមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងទាមទារឲ្យមានការស្ដារឡើងវិញនូវប្រព័ន្ធប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សសម្រាប់ក្រុមប្រជាពលរដ្ឋមួយចំនួនគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើឲ្យប្រព័ន្ធប្រជាធិបតេយ្យខូចខាតនិងការ គោរពសិទ្ធិមនុស្សមានការធ្លាក់ចុះនៅក្រៅពេលដែរអតីតគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំមួយត្រូវបានតុលាការកម្ពុជារំលាយកាលពីឆ្នាំ2017បន្ថែមពីនេះសមាជិកសភាអឺរ៉ុបមកពីបណ្ដាប្រទេសមួយចំនួនក៏បានដាក់ញត្តិទៅប្រធានក្រុមប្រឹក្សាអឺរ៉ុបដោយបង្ហាញក្តីបារម្ភចំពោះការដកថយក្រោយនៃបញ្ហាសិទ្ធិមនុស្សនិងប្រព័ន្ធប្រជាធិបតេយ្យនៅកម្ពុជានាពេលបច្ចុប្បន្នញត្តិរបស់សមាជិកសភាអឺរ៉ុបមួយចំនួនដែលដាក់មកមុនកិច្ចប្រជុំអាស៊ានអឺរ៉ុបលើកឡើងថាបញ្ហា មនុស្សនៅកម្ពុជាបានដាល់ដល់ចំណុចមួយនៃវិបាកតបិទអ្នកនយោបាយបាក់ប្រឆាំងអង្គការសង្គមស៊ីវិលបានរងក្នុងការបង្ក្រាបជាហូហែពីសំណាក់រដ្ឋាភិបាល សម្រាប់សមាជិកសភារបអឺរ៉ុបទាំងនោះទាំងនេះគឺជាក្តីកង្វល់ដែលត្រូវទៀមទាឲ្យគណៈកម្មការអឺរ៉ុបវិនិច្ឆ័យឡើងវិញអំពីការដាក់សម្ពាធនគកម្មដើម្បីឲ្យរដ្ឋាភិបាលទទួលខុសត្រូវចំពោះបញ្ហាសិទ្ធិមនុស្សដែលរងការបង្ក្រាបយ៉ាងធ្ងន់ធ្ងរការធ្វើបែបនេះគឺព្រោះថាឆ្នាំ2023ខាងមុខគឺជាឆ្នាំនៃការរៀបចំការបោះឆ្នោតឆ្នោតជាតិជ្រើសតាំងតំណាងរាសអាណត្តិទី7ដែលជាការបោះឆ្នោតដើម្បីឆ្លងបញ្ចាំងថាកម្ពុជាបានត្រឡប់មកតាមកੁੰឡងប្រជាធិបតេយ្យសេរីពហុបកឡើងវិញឬ 杨澜。R F I。